សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកនៅសំណួរសំខាន់សំខាន់ដែលពពាន់តើនឹង Prevalence ហើយនឹង Incidence មកបកស្រាយដើម្បីឲ្យមានភាពច្បាស់លាស់ជាវិញ្ញាការត្រាប់ត្រាស់ច្រឡំណាអឺទីមួយគឺ យើងស្វែងយល់អំពី prevalence ហើយទីពីរយើងស្វែងយល់ថាអ្វីជា incidence ហើយបន្ទាប់មកតើ prevalence និង incidence វាខុសគ្នាយ៉ាងដូចម្តេចយើងក៏ស្វែងយល់ដែរអំពី point prevalence ហើយនិង period prevalence តើវាខុសគ្នាយ៉ាងដូចម្តេច ហើយចុងក្រោយយើងស្វែងយល់អំពីអឺសរៈសំខាន់នៃការដឹងអំពី prevalence ថាហេតុអីបានជាយើងចាំបាច់ដឹងពី prevalence តើវាមានប្រយោជន៍ប្រាជ្ញយ៉ាងដូចម្ដេចហើយចុងក្រោយនេះយើងនឹងស្វែងយល់អំពីសរៈសំខាន់របស់ incidence តើហេតុអីបានជាយើងចង់ដឹងអំពី incidence តើមានមានប្រយោជន៍ប្រើប្រាស់យ៉ាងម៉េចណាឥឡូវយើងចូលចំណុចទី1 prevalence មកយើងមើលតាមរូបមន្តគឺងាយយល់ណា prevalence គឺសំដៅទៅលើ proportion រវាង actual case ជាមួយនឹង total population in a period of times មានន័យថាគឺជាផលចែករវាងករណីជាក់ស្ដែងមានន័យថាជំងឺដែលកំពុងកើតមានជាក់ស្ដែងចែកជាមួយនឹងចំនួនប្រជាជនសរុបណាចែកចំនួនសកលស្ថិតិសរុបអាហ្នឹងគឺជា prevalence ណាឧទាហរណ៍ សម្រាប់ប្រទេសកម្ពុជាយើងប្រជាជនសរុបឧបមាថា16លានអញ្ចឹងរាយការណ៍ថានៅក្នុងឆ្នាំ2000នៅក្នុងឆ្នាំ1998មានអ្នកជំងឺរលាកមាត់ស្បូនអ្នកជំងឺរលាកមាត់ស្បូនហ្នឹងគឺ32000អ្នកអញ្ចឹងក្នុងឆ្នាំ2008អ្នកជំងឺរលាកមាត់ស្បូនសរុប30000 32000ណាក់រីឯប្រជាជនយើងសរុបគឺ16លានណាក់អញ្ចឹង prevalence គឺយក32000ណាក់ចែកជាមួយនឹង16លានអាហ្នឹងសម្រាប់ prevalence នៅក្នុងឆ្នាំ1998អញ្ចឹងសមាសត0.2%នេះគឺអัตន័យ prevalence ចោះ incident incident យើងតាមរូបមន្តគឺកងងាយយល់ដែរ គឺស្មើនឹងករណីដែលកើតថ្មីមានន័យថាជំងឺដែលកើតថ្មីនៅក្នុងរយៈពេលណាមួយរយៈពេលដែលយើងកំណត់យកមកសិក្សាហ្នឹងគឺជាចំនួនដែលកើតថ្មីចែកជាមួយនឹងចំនួន people at risk ចែកជាមួយនឹងចំនួនមនុស្សដែលអាចកើតជំងឺនោះមនុស្សដែលអាចកើតជំងឺនោះណាឧទាហរណ៍ នៅក្នុងឆ្នាំ1998មានក#"រលាកមាត់ស្បូនថ្មី8000ណាក់ណា8000ណាក់អញ្ចឹងក្នុងឆ្នាំ98មានអ្នកកើតថ្មី8000ណាក់ចចំណីក្នុងឆ្នាំ98មានចម្ងឹ32000មានន័យថាសរុបពីឆ្នាំមុន24000 ប <can ូកជាមួយនឹងឆ្នាំ98 8000នេះបើឡើង32000អញ្ចឹងក្នុងពាក incident យើងយកតែអ្នកជំងឺដែលកើតថ្មីនៅក្នុងឆ្នាំ1998ចាយជាមួយនឹង people at risk ចាយជាមួយនឹងចំនួនមនុស្សដែលអាចកើតជំងឺនោះអញ្ចឹងគឺខ្ញុំឧបមាថាស្ត្រីនឹងបរោះស្មាល់គ្នាសម្រាប់បរិជនយើងអញ្ចឹងគឺចាយជាមួយនឹង8លានណាក់ ដោយសារយើងដកយកមកនេះតែមនុស្សដែលអាចកើតជំងឺរលាកមាត់ស្បូនយើងដកបរិ hears ចាញ់ឯងព្រោះបរិ hears มันអាចកើតរលាកមាត់ស្បូននេះมันអញ្ចឹងហ៎អញ្ចឹងយើងដកចំនួនបរិ hears ចាញ់ពាក់កណ្ដាលនៅសល់តែចំនួនសត្រីនេះជាឧទាហរណ៍ណានេះឯងជាភាពខុសគ្នារវាង people at risk ជាមួយនឹង total population ណាគឺយើងចាយតែជាមួយចំនួនអ្នកដែលអាចកើតជំងឺណាអាចកើតជំងឺណា ដើម្បីឲ្យយល់កាន់តែស៊ីជម្រៅយើងស្ដាប់ទៅហាក់ដូចជាយល់ក៏ប៉ុន្តែខ្ញុំជឿថាมันទាន់ច្បាស់ទេអញ្ចឹងខ្ញុំឧទាហរណ៍មួយយ៉ាងលំអិតដើម្បីឲ្យមានភាពច្បាស់លាស់គឺលើកយកនៅលើកយកនៅការសិក្សាអំពីสหกรณ์មួយចោះមិនបាច់លើកពីប្រទេសកម្ពុជាយើងលើកថាសហគមន៍មួយនៅលើកោះមួយចោះប្រជាជននៅក្នុងសហគមន៍នោះគឺ1000នាក់ ដើម្បីងាយស្រួលគិតលេខណាអញ្ចឹងយើងធ្វើការសិក្សាអំពី prevalence អំពី incidence របស់សហគមន៍មួយដែលមាន population សរុបគឺ1000នាក់ណាដើម្បីងាយយល់ខ្ញុំយករូបនេះមួយតំណាងឲ្យអ្នកជំងឺម្នាក់រូបនេះមួយតំណាងឲ្យអ្នកជំងឺម្នាក់ហើយចំណុចព្រួយក្រហមនេះគឺជាចំណុច ໃນការចាប់ផ្ដើមឈឺមានន័យគាត់ចាប់ផ្ដើមឈឺបន្ទាត់ពលលឿងនេះគឺជារយៈពេលរយៈពេលដែលគាត់ឈឺរីឯរងវងក្រហមនេះគឺជាចង់បញ្ចប់ໃນជំងឺចង់បញ្ចប់ໃນជំងឺវាមានតែពីរទេបើមិនជាទេគឺสลับអញ្ចឹងចង់បញ្ចប់ໃນជំងឺចំណាយ B នេះគឺជាឈ្មោះរបស់អ្នកជំងឺចោះណាសម꼴ឈ្មោះរបស់អ្នកជំងឺ អញ្ចឹងរូបភាពនេះគឺតំណាងឲ្យអ្នកជំងឺម្នាក់ដែលប្រួនក្រហមនេះជាចំណុចចាប់ដើមឈ្មោះហើយរង្វងមូលក្រហមនេះជាចង់បញ្ចប់នៃជំងឺអាចស្លាប់អាចជាណាខ្ញុំគូរូបដែលបែងចែករយៈពេលជា4ឆ្នាំធំធំ ន <named> so, <statisticallyuthergrabs> uhm, េះឆ <BENE> ្នាំ2019ឆ្នាំ2020ឆ្នាំ2021និង2022ឥឡូវខ្ញុំមកទីហោះណាជំងឺរបេងអ្នកជំងឺ A នេះគាត់កើតជំងឺរបេងនៅក្នុងឆ្នាំ2019ដើមឆ្នាំ2019ហើយគាត់ជានៅចុងឆ្នាំ2019ណា អ្នកជំងឺ B គាត់កើតគាត់កើតរបេងនៅឆ្នាំ2019ហើយគាត់បន្តរហូតជានៅក្នុងឆ្នាំ2021ណាអ្នកជំងឺ C គាត់កើតនៅក្នុងឆ្នាំ2020ហើយជាក្នុងឆ្នាំ2020ហើយជាក្នុងឆ្នាំ21អ្នកជំងឺ A កតកើតក្នុងឆ្នាំ2020ជាក្នុងឆ្នាំ2021 D ក៏ដូចគ្នាកើត2020ជា2021អ្នកជំងឺ E កើតក្នុងឆ្នាំ2020តែជាដល់ឆ្នាំ2022 F ក៏អញ្ចឹងកើតក្នុងឆ្នាំ2020ជាដល់ឆ្នាំ2022អ្នកជំងឺ G កើតក្នុងឆ្នាំ2021កើតជំងឺឆ្នាំ2021ជាក្នុងឆ្នាំ2022អ្នកជំងឺ ហើយកើតក្នុងឆ្នាំ2021ហើយជាក្នុងឆ្នាំ2022អ្នកជំងឺ J នេះគាត់អញ្ចឹងដែរកើតជំងឺក្នុងឆ្នាំ2021ជាក្នុងឆ្នាំ2022ឥឡូវយើងពិនិតតទៅលើ prevalence ហើយនិង incidence នៅលើករណីមួយដែលបែងចែកទៅលើពេលវេលាច្បាស់លាស់ដើម្បីឲ្យព្រួយយើងអាចច្បាស់លាស់អំពីអវ័យដែលគេហៅថា prevalence អ្វីដែលជា incidence ណាឥឡូវយើងមើលបើយើងគិតក្នុងរយៈពេលនេះក្នុងរយៈពេល2020ក្នុងឆ្នាំ2020ឬក៏គិតក្នុងឆ្នាំ2000ណា2020ហ្នឹងពីដើមឆ្នាំដល់ចុងឆ្នាំណាពីដើមឆ្នាំដល់ចុងឆ្នាំមានន័យថាគិតរយៈពេលក្នុងឆ្នាំ2020ទាំងមូល តាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំអញ្ចឹងតើ prevalence ស្មើនឹងប៉ុន្មានណាប្រជាសរុប total population គឺ1000នាក់សហគមន៍នេះមានមនុស្សរបស់នៅ1000នាក់អញ្ចឹងយើងមើលថាតើ prevalence នៃជំងឺរបេងនៅក្នុងឆ្នាំ2020មានចំនួនប៉ុន្មានអញ្ចឹងបើយោងតាមរបបមុនគេថាចំនួន អ្នកដែលកំពងឈឺចែកជាមួយនឹង total population អញ្ចឹងអ្នកដែលកំពងឈឺយើងរាប់ណា1នេះក៏ឈឺដែរអញ្ចឹងឯងចាប់ដើមឈឺមានតនជាណាមកជា2021 1អានេះក៏ឈឺដែរចាប់ដើមឈឺក្នុងឆ្នាំ2020ដែរ2អញ្ចឹងអានេះក៏ឈឺដែរ3អានេះក៏ឈឺដែរ4នេះក៏ឈឺដែរ5អានេះក៏គាត់ឈឺដែរ6អញ្ចឹងទាំង D ਨੇ ទាំង S នេះក៏ឈឺទាំង B ក៏ឈឺទាំង I នេះក៏ឈឺ A ក៏ឈឺ C ក៏ឈឺអញ្ចឹងចំនួនជំងឺដែលឈឺនៅក្នុងឆ្នាំ2020មាន1មាន2មាន3មាន4មាន5មាន6ដូច្នេះចំនួនមនុស្សដែលកំពុងឈឺនៅក្នុងឆ្នាំ2020មាន6ហើយ population វា1000អញ្ចឹង prevalence មានន័យថាស្មើនឹង6ចែកឲ្យ1000នៅក្នុងឆ្នាំ2020 ពីរបស់នេះណាពីឡើងក្នុងឆ្នាំ2020ឥឡូវយើងមើល incident ម្ដងណាក្នុងឆ្នាំ2020តដាលយើងតាមរូបមន្តតាមអត្តន័យរបស់វាគេថា incident គឺជាចំនួនដែលកើតថ្មីចែកជាមួយនឹងចំនួនអ្នកជំងឺដែលអាចឈឺអញ្ចឹងយើងមើលនៅក្នុងឆ្នាំ2020អ្នកដែលកើតថ្មីមានប៉ុន្មាន 1នេះកើតក្នុងឆ្នាំ2020 2ណា3សកលថ្មីណាកើតក្នុងឆ្នាំ2024 4 5ឃើញណាអ្នកជំងឺ B នេះវាអត់កើតក្នុងឆ្នាំ2020ទេតែបំត្រតែឈឺនៅក្នុងឆ្នាំ2020ក៏ពងឈឺតែគាត់កើតតាំងពីឆ្នាំ2019អញ្ចឹងអ្នកដែលកើតក្នុងឆ្នាំ2020មានតែ1 2 3 4មាន5អ្នកអញ្ចឹង incident នេះ ចំនួនអ្នកដែលកើតថ្មីគឺ5ណារួចចាស់ people at risk ចំនួនអ្នកដែលចំនួនអ្នកដែលអាចចំនួនអ្នកដែលអាច people at risk ចំនួនអ្នកដែលមានហានិភ័យក្នុងការកើតជំងឺតើចំនួនអ្នកដែលមានហានិភ័យក្នុងការកើតជំងឺមានប៉ុន្មាននេះគឺជាជំងឺរបេះអញ្ចឹងកើតអត់រើសមុខទេអញ្ចឹងប្រជាសហគមន៍មានចំនួន1000អ្នកអញ្ចឹង people at risk ប្រហែល តាអ្នកដែលកើតហើយហ្នឹងអាចកើតទៀតដែរបើគាត់កំពុងកើតហ្នឹងអញ្ចឹងมันអាចឯងអញ្ចឹងអ្នកដែលអាចនឹងកើតជំងឺរបែងគឺស្មើនឹង1000នេះដក5នេះចាញ់ព្រោះ5នេះនេះកំពុងកើតហើយណាកំពុងកើតហើយអញ្ចឹងចំនួនខេដែលកើតថ្មីចែកនឹងចំនួនអ្នកដែលអាចកើតគឺស្មើនឹងណាគឺស្មើនឹង5អានេះ 1 2 3 4 5 6ឃើញហ្នឹងអញ្ចឹងមានន័យថាចែកជាមួយនឹង994ដោយសារអ្នកដែលកំពុងកើតទាំងអស់នេះអត់ចាប់ទុកថាអេដរិសទៀតទេព្រោះគាត់កើតហើយណាអញ្ចឹងយក1000ដកនឹង6អ្នកនេះចេញនៅសល់994អ្នកនេះសតើអ្នកដែលអាចកើតសម្រាប់អ្នក6អ្នកនេះអត់និយាយថាអាចកើតទៀតទេព្រោះ គាត់បានកើតទៅហើយអញ្ចឹងដកចេញដូច្នេះ incident នៅក្នុងឆ្នាំ2020នេះគឺស្មើនឹង5ចែកជាមួយនឹង994នៅក្នុងឆ្នាំ2020នេះនេះគឺជាភាពខុសគ្នាណាជាភាពខុសគ្នារវាង prevalence ហើយនឹង incident ណា prevalence ហើយ incident ឥឡូវយើងមើល ប <mile> ើយើងពិនិត្យតើលឧទាហរណ៍អំបញ្ញមិននេះយ <alcohol> ើងមើលប្រឡោះនេះមួយ <mohente%>. ទ <tag Jingde> ៀត <augmented> យើងមើលប្រឡោះនេះមួយទៀតឧទាហរណ៍តដ ael ឯងគាត់បន្ថែមតើក្នុងប្រឡោះនេះក្នុងឆ្នាំ2021 prevalence ប្រមាណហើយ incidence ប្រមាណណាក្នុងឆ្នាំ2021នេះយើងមើលអ្នកជំងឺដែលកើតមានចំនួនប្រមាណ្វ័យត្បတ်តែអ្នកនេះជាក៏ប៉ុន្តែបានកើតនៅណា មានវត្តមានឈឺនៅក្នុងឆ្នាំ2021នេះមានវត្តមានមានឈឺនៅក្នុងឆ្នាំ2021អញ្ចឹង prevalence យើងរាប់យកទាំងអស់ឲ្យតែបានឈឺនៅក្នុងឆ្នាំហ្នឹងណាតួប្រ bioquímica កដាលឆ្នាំឯងក៏ដោយហេតុអីបន្តយើងរាប់ទុយព្រោះកាលណាបានឈឺនៅក្នុងឆ្នាំហ្នឹងមានន័យថាវាមានការព្យាបាលមានការគ្រប់គ្រងក្នុងឆ្នាំហ្នឹងណាអញ្ចឹងគេរាប់ចូលក្នុងចំនួនអញ្ចឹងបើយើងមើលមែនតេន prevalence នៅក្នុងឆ្នាំ2021ប្រហែល គឺទី1 2 3 4 5 6 7 8 9ណា9អញ្ចឹងចំនួនអ្នកដែលបានឈឺនៅក្នុងឆ្នាំចំនួនអ្នកដែលឈឺនៅក្នុងឆ្នាំ2021គឺ9អ្នកណា9អ្នកហើយចែកជាមួយនឹងប្រជាជនសរុប total population គឺ1000អញ្ចឹង9អ្នកលើ1000ណា9អ្នកលើ1000 incident ណា incident យើងមើលមានតែណាមានតែ3 case ទេតែកើតមានថ្មីនៅក្នុងឆ្នាំ2021អញ្ចឹងមានន័យថា3ចៃជាមួយនឹង people at risk អញ្ចឹង people at risk ហ្នឹងបើយើងគិតក្នុងចន្លោះឆ្នាំហ្នឹងគឺគេត្រូវដក9អ្នកចាញ់ដក9អ្នកចាញ់អាហ្នឹងបើយើងគិតក្នុងឆ្នាំទាំងមូល 99អ្នកចាញ់ចឹង <coughs> ព <coughs> <affe> ី폴 <teydipikka> ារីទទួល991 3ចែកជាមួយ991ផ្ទុយទៅវិញបើសិនណាជាយើងកាត់យកត្រឹមនេះណាយើងកាត់យករយៈពេលពីត្រឹមនេះរហូតមកដល់ចប់មានន័យថាអត់ពេញឆ្នាំ2021ទេយើងកាត់យកតែត្រឹមនេះរហូតដល់ចប់អាហ្នឹង people at risk ផ្សេង people at <team> risk គ <these> ឺយើងរាប់តែ យកចំន by... ួន1000ដកអ្នកដែលកំពុងឈឺ1 2 3 4 5ដក5អ្នកចេញណាអញ្ចឹងមានន័យថា1000 - 5សល់95 people at risk 95រីឯចំនួន case ដែលកើតថ្មីគឺ3អញ្ចឹង3នៅ90 3នៅ95អាហ្នឹងបើយើងកាត់យកតែត្រឹម5នេះចេញណាកាត់យកតែត្រឹមនេះពីពណ៌អ្នកទាំងនេះជាមុនពីរៀតនេះតែបើរាប់ទាំងពីរៀតនេះអាហ្នឹងគឺ -9 អ្នកចេញណា -9 អ្នកចេញ អញ្ចឹងនេះគឺជាភាពខុសគ្នារវាង prevalence និង incidence ណាឥឡូវយើងមើលមួយ Tiếp តើថាផាញ់ prevalence ហើយនិង period prevalence វាខុសគ្នាយ៉ាងម៉េចវាមានតែយ៉ាងដូចម្ដេចហើយវាខុសគ្នាយ៉ាងដូចម្ដេចណាបើយើងពិនិត្យនៅក្នុងឆ្នាំ2021នេះតាំងពីដើមឆ្នាំ ដល់ចុងឆ្នាំយើងហៅភេរៀតដែររយៈពេលដែររយៈពេលទីរອບពីដើមឆ្នាំដល់ចុងឆ្នាំអញ្ចឹងរយៈពេលពេញមួយឆ្នាំអញ្ចឹងអាហ្នឹងវាជាភេរៀតវាជារយៈពេលរយៈពេលពេញមួយឆ្នាំនេះថាតើព្រីវ៉ាឡង់ប្រមាណអញ្ចឹងបើយើងរាប់ភេរៀតព្រីវ៉ាឡង់គឺយើងរាប់ពីដើមឆ្នាំដល់ចុងឆ្នាំអញ្ចឹងចំនួនអ្នកឈឺមានប្រមាណ គឺមាន9ទៀត1 2 3 4 5 6 7 8 9ឃើញណារອບពីដានឆ្នាំតដល់ចុងឆ្នាំអ្នកជំងឺមាន9ទៀតអញ្ចឹង total population គឺ1000អ្នកអញ្ចឹង prevalence គឺស្មើនឹង9ចែកជាមួយនឹង1000នៅក្នុងឆ្នាំ2021ណាចាស់ phoyn prevalence វិញ phoyn prevalence មានដូចយ៉ាងបែប phoyn prevalence មានន័យថាយើងគិតតែក្នុងអំឡុងពេល មួយជាលក្ខឧទ្យធថាយើងយកនៅចុងឆ្នាំ2021ណាយើងយកនៅចុងឆ្នាំ2021នេះយើងរាប់ព្រីវ៉ាលិន t តែនៅរយៈពេល1គឺចុងឆ្នាំ2021យើងអត់មានរាប់ក្នុងរយៈពេលពេញមួយឆ្នាំទេគឺយើងរាប់តែណានៅរយៈពេល1ចុងឆ្នាំ2021ណាឧទ្យធថាសប្តាហ៍ចុងក្រោយឆ្នាំ2021ចុះ ឬក៏ថ្ងៃទី31តែម្ដងឆ្នាំ2021ខែ12ឆ្នាំ2021អាហ្នឹងកើតតែមួយភ័ញកើតតែមួយមួយចំណុចនៃរយៈពេលមួយណាអញ្ចឹងបើយើងមើលមួយចំណុចនៃរយៈពេលមួយនេះតើ prevalence មានចំនួនប៉ុន្មានអញ្ចឹងយើងរាប់មើលអ្នកឈឺនៅក្នុងចំណុចនេះមានប៉ុន្មានអ្នកមាន1មាន2មាន3មាន4មាន5ឃើញទេ អញ្ចឹង point prevalence គឺស្មើនឹង5លើ1000ណាលើ1000 at the end of 2021ណាអញ្ចឹងនេះគឺជាភាពខុសគ្នារវាង period prevalence ហើយនិង point prevalence ណា period prevalence យើងរាប់អ្នកជំងឺដែលឈឺនៅក្នុងឆ្នាំទាំងមូលចំណែក point prevalence យើងរាប់តែអ្នកជំងឺដែលកំពុងឈឺនៅពេលមួយទេណានៅចំណុចណាមួយទេ អញ្ចឹងយើងអាចឃើញភាពខុសគ្នានៃភាពរាតត្បាត prevalence ហើយនិងភ័ញ prevalence ណាជាទូទៅភ័ញ prevalence នេះវាមានដំណើផលសម្រាប់គិតទៅថ្ងៃមុខល្អជាងណាដើម្បីយកកាន់តែច្បាស់ខ្ញុំលើកយកអំពីសារៈសំខាន់ថាហេតុអ្វីបានជាយើងណាត្រូវការដឹងពី prevalence មានប្រយោជន៍អីទៅហេតុអ្វីបានជាយើង ប្រកាសដឹងពី incident តាមានប្រយោជន៍អ្វីទៅណាគោលបំណងនៃការប្រើប្រាស់ខុសគ្នាយើងចង់ដឹង prevalence គឺយើងដើម្បីដឹងអំពីបន្ទុកការងារបន្ទុកនៃការទទួលខុសត្រូវបន្ទុកចំណាយផ្សេងផ្សេងដែលពាក់ព័ន្ធតាំងនឹងការគ្រប់គ្រងជំងឺនោះ អត់ទេហើយយើងចង់ដឹងព្រីវ៉ាឡង់នៅក្នុងឆ្នាំ2020នេះហេតុអីបើយើងចង់ដឹងពីព្រោះយើងនិយាយអំពីព្រីវ៉ាឡង់និយាយអំពីអ្នកជំងឺដែលឈឺនៅក្នុងឆ្នាំនេះអញ្ចឹងបើនិយាយអំពីចំនួនអ្នកជំងឺដែលឈឺនៅក្នុងឆ្នាំហ្នឹងយើងអាចដឹងអំពីបន្តុកនៃការទទួលខុសត្រូវយើងអាចរៀបចំផែនការ ໃນការទទួលខុសត្រូវតើត្រូវការគ្រូពេទ្យប៉ុន្មានត្រូវការថ្នាំប៉ុន្មានត្រូវការគិលានុបដ្ឋាកប៉ុន្មានត្រូវការអ្វីខ្លះដើម្បីគ្រប់គ្រងណាជាបាលជំងឺដែលកំពុងកើតមាននេះអញ្ចឹងអាចចំនួនជំងឺដែលកំពុងកើតមាននៅក្នុងឆ្នាំនេះមួយຫນຶ່ງមួយនៅក្នុងពេលនេះមួយຫນຶ່ງមួយវាពាក់ព័ន្ធទៅនឹងບັນທຸກການងារບັນທຸກການងារដែលយើងត្រូវតែອະນຸវត្ត ត្រូវតែ ريب ចំផែនការអនុវត្តឲ្យបានត្រឹមត្រូវណាអញ្ចឹង prevalence វាអាចឲ្យយើងដឹងអំពីបន្តុកការងារទំហំការងារនិងការទទួលខុសត្រូវណាដើម្បីយើង ريب ចំផែនការឲ្យបានត្រឹមត្រូវណាដើម្បីយើង ريب ចំផែនការឲ្យបានត្រឹមត្រូវដូច្នេះ prevalence គឺគេធ្វើ burden assessment មានន័យថា ការវាយតម្លៃអំពីព្រីវ៉ាលិនសម្ដៅដល់ការវាយតម្លៃអំពីបន្ទុកការងារដែលយើងត្រូវធ្វើបន្ទុកការងារនិងការទទួលខុសត្រូវដែលយើងត្រូវធ្វើអញ្ចឹងវាពាក់ព័ន្ធទៅនឹង burden assessment ណាការវាយតម្លៃអំពីបន្ទុកការងារនិងការទទួលខុសត្រូវដែលយើងត្រូវធ្វើដឹងពីព្រីវ៉ាលិនដឹងពីបន្ទុកការងារនិងការទទួលខុសត្រូវហ្នឹងពីព្រោះ យ <imit> ើង <imit> ដឹងពីចំនួនជំងឺដែលកំពុងឈឺអញ្ចឹងយើងអាចដឹងតាំងពីចំនួនករេដែលត្រូវប្រើប្រាស់ឲ្យអ្នកជំងឺដេកដឹងតាំងពីគ្រូពេទ្យដែលត្រូវការដឹងតាំងពីគលានឧបថាដឹងតាំងពីឆ្នាំដែលត្រូវការផ្សេងៗទាំងអស់ណាការទទួលខុសត្រូវទាំងអស់ដែលពាក់ព័ន្ធទៅនឹងការគ្រប់គ្រងជាបាលជំងឺអញ្ចឹង prevalence សម្រាប់ធ្វើ burden assessment ចா incident rate incident គឺសម្ដៅ risk assessment គឺសម្ដៅទៅលើ ការវាតម្លៃអំពីហាន20នៃការកាត់ជំងឺអញ្ចឹងកាលណាយើងចង់ដឹងថាតើជំងឺនោះវាមានហាន20រលដាល់លឿនកើតលឿនកើតយឺតណាសំទុះទៅមុខទៀតខ្លាំងឬក៏ខ្សោយគឺយើងមើល incident ពីព្រោះ incident គឺជា new case ជា UK បើសិនណាជា UK នេះវាកាន់តែច្រើនមានន័យថាសន្ទុះជំងឺកាន់តែលឿនណាសន្ទុះនៃការកើតជំងឺកាន់តែលឿនបើ UK នេះវាកាន់តែតិចមានន័យថាសន្ទុះនៃការកើតជំងឺកាន់តែថយអញ្ចឹងយើងមើល incident គឺដើម្បីវាតម្លៃអំពីហានិភ័យនៃជំងឺហ្នឹងថាតើវាសហាវវាកើតលឿនឬកើតយឺតណា លេខ7 prevalence ណាកាលណា incidence កាន់តែឡើងមានន័យថាហានិភ័យនៃការកើតជំងឺកាន់តែកើនឡើងនេះ risk risk នៃការកើតជំងឺកាន់តែកើនឡើងបើ incidence កាន់តែថយចុះមានន័យថា risk នៃការកើតជំងឺកាន់តែថយចុះណា ដោយ COVID-19 អញ្ច is... si so OK? ឹងបើសិនណាជា incident វាក like, ាន់ត so ែកើនឡើងមានន័យថាហានិភ័យក្នុងការកើត COVID-19 កាន់តែខ្លាំងតែបើសិនណាជ right. ា incident របស់វ so, right. ាថយចុ so, ះមានន័យថាហានិភ័យនៃការកើតជំងឺហ្នឹងកាន់តែចុះថយហើយយើងមិនសូវបារម្ភប៉ុន្មាននេះណាអញ្ចឹងនេះគឺជាបម្រើបម្រាស់របស់ incident ណាជាសរុបទៅគឺ prevalence high និង incidence density វាមានន័យថាក្នុងគ្នាណា prevalence ស្មើនឹង actual case ចែកជាមួយនឹង total population នៅក្នុងរយៈពេលណាមួយណាហើយគេប្រើវាដើម្បីវាតម្លៃអំពីទំហំការងារនិងការទទួលរកត្រូវដើម្បីរៀបចំផែនការគ្រប់គ្រងព្យាបាលជំងឺឲ្យបានត្រឹមត្រូវចំណែកឯ incidence គឺសំដៅទៅដល់ចំនួនករណីដែលកើតថ្មីចាយជាមួយនឹងបុគ្គលដែលអាចកើតជំងឺនៅក្នុងរយៈពេលណាមួយហើយគេប្រើវាដើម្បីវាតម្លៃអំពីហានិភ័យណា បសំណ័យជាឥនដិនការឡើងមានន័យថាហានិភ័យនៃការកើនចំនួនកាន់តែខ្លាំងបើវាថយចុះមានន័យថាហានិភ័យកាន់តែខ្សោយយសលាយសើអីហ្នឹងណាអញ្ចឹងនេះគឺជាអត្តន័យប៉ាត់ប្រកាសរបស់ prevalence ហើយនិង incidence បាទខ្ញុំបញ្ចប់ការធ្វើបົດបង្ហាញប៉ុណ្ណឹងអរគុណ